អ្នកគ្នាគឺថាខ្ញុំលេងវគ្គនេះគឺថាលេងប៉ះម៉ូតអញ្ចឹងណាអ្នកគ្នាហើយគឺថាខ្ញុំចូលមកតេស្តទឹកដៃលេងលេងទេហ្នឹងហើយតែមើលទៅគឺថាប៉ះម៉ូតអ្នកគ្នាប៉ុន្តែខ្ញុំមិនដឹងទេគឺថាខ្ញុំអឺលេងបាញ់មិនណាអ្នកគ្នាចូលមកបាញ់បានឡើងចេះតិចខៀប្រោយអ្នកគ្នាគឺថាខ្ញុំបាញ់អត់មានត្រូវបានស្បែកមួយគ្រាប់ទេណាអ្នកគ្នាប៉ុន្តែម៉ូតនេះក៏មានងាប់របស់គេដែរណាអ្នកគ្នាមិនមែននៅរហូតទេហើយខ្ញុំក៏បានបាញ់ងាប់ម៉ូតនេះមួយដែរអ្នកគ្នា ហើយក្នុងវីដេអូនេះផងដែរគឺថាខ្ញុំមកឆ្លើយសំណួរអ្នកនរគ្នាអញ្ចឹងណាអ្នកគ្នាតោះសំណួរទី1បានទៅលើ Pro មួយនេះអ្នកគ្នាអត់សូវចេះអានទេហើយគាត់សួរថាស៊ីបាយនៅហ្នឹងហើយគេថាស៊ីហើយហើយអ្នកគ្នាសំណួរបន្ទាប់គឺគាត់សួរថាសុំមើលសង្សារអាយ៉ាឲ្យមើលអ្នកគ្នាសង្សារខ្ញុំខ្ជូលសឹងអីណាឲ្យមើលគេងាយមិនឲ្យម្នាក់2 3ឡាយមកចេះឲ្យមើលអីយ៉ាយលេងអ្នកគ្នាហើយសំណួរបន្ទាប់គឺគាត់សួរថាការបានឈប់ស្មោះស្មោះយូរតើអ្នកគ្នាងាយឈប់ទេ ហើយសំណួរតបគាត់សួរថាបងហែកមួយឬហែកគេណាគ្នាមើលអ្នក comment ជួយបកស្រាយតែមើលហែកអីគេឥឡូវថាអស់សំណួរត្រូវឆ្លើយអ្នកគ្នាហើយបើអ្នកគ្នារកកន្លែងដាក់ដឹមខៀវខៀវឲ្យអ្នកគ្នាតាក់ទងបានតាមអ្នក page ពណាង store អ្នកគ្នាគឺថា website ដាក់ពេជ្រលឿរហ័សតន់ចិត្តដែលមានតម្លៃថោកសមរម្យហើយបើអ្នកគ្នាចង់ទិញលឺរក hero អ្នកគ្នាទៀតទៅបានតាមអ្នក page បងគេ account អញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអ្នកគ្នាbye bye.